សម្ដេចឯកឧត្តមសែនតាមយោបល់ម្ដាយសង្គម Facebook ផ្លូវកាលបានដឹងថាបកកូលីសមីតដែលមានឈ្មោះក្រៅហៅថាគ្រូមីបានយកឈ្មោះរបស់សម្ដេចដើរបោកលុយគេរាប់សិបម៉ឺនដុល្លារទាំងដែលសម្ដេចមិនដឹងអ្វីសោះសម្ដេចឯកឧត្តមបានសរសេរលុបទំព័រ Facebook ដូចនេះលីសមីតតៃប្រែឈ្មោះខ្ញុំដើរបោកប្រាស់គេរហូតយកលុយដើរបោកប្រាស់បានមកជូនខ្ញុំទៀតផងដោយប្រាប់ថាខ្លួនចិញ្ចូវផ្ទះខ្ញុំពេលណាក៏បានក្នុងពេលដែលលីសមីតមិនដឹងថាផ្ទះខ្ញុំបានមកតំណៅផងនោះ បើតាមការធមាររបស់សម្តេចឯកជួននៅឆ្នាំ2022បកកូលីសមេតបានបោកលុយលឿឈ្មោះសុកលេងក្នុងទំហំទឹកប្រាក់ចំនួន10លានដុល្លារដោយបកកូលីសមេតប្រាប់ថាយកថ្វាយបការនោះឲ្យសម្តេចឯកប៉ុន្តែនៅពេលដែរបកកូលសុកលេងសួរដេញដាល់ពីលុយទឹកនោះតាមរយៈលោកស្រីត្រីសុខាទៅសម្ដេចឯកជួនដឹងថាបកកូលីសមេតយកឈ្មោះសម្តេចដើរបោកលុយគេ កលសម្ដេចដឹងរឿងនោះបកគោលីសមេតបានប្រកាសថាវការឲ្យបកគោសុកលេងវិញទាំងអស់ហើយការនោះបកគោលីសមេតត្រូវបាននាំទៅសួរចម្លើយនិងប្រកល់ទទួលប្រាក់ឲ្យបកគោសុកលេងនៅស្នងការនគរបាលរាជធានីភ្នំពេញសម្ដេចទទួលឲ្យដឹងថាឆ្នាំ2022លីសមេតបោកលុយឈ្មោះសុកលេង10,000ដុល្លារថាយយកមកឲ្យខ្ញុំតែពេលសុកលេងផ្ដំឲ្យខ្ញុំសួរតាមកូនចញ្ចឹមស្រីសុខាទៅខ្ញុំដឹងក៏ទាមទារពីលីសមេតប្រកល់ឲ្យសុកលេងវិញទាំងអស់ ដោយពេលនោះលីសមេតទៅសួរចម្លើយនឹងប្រកួតទទួលប្រាក់នៅស្នងការនគរបាលក្រុងភ្នំពេញក្រោយមកបកកលលីសមេតបានបោកប្រាស់បកកល muong kim មន្ថែមទៀតក្រោយពីសម្ដេចដឹងរឿងនោះសម្ដេចបានប្រាប់ទៅបកកលលីសមេតឲ្យសងលុយទៅបកកល muong kim ចំនួន230000ដុល្លារដោយថ្ងៃនេះសម្ដេចទទួលអះអង្ការលោកកងសុខហើយអភិបាលក្រុងអរិយស័តបានរៀបការជួញសម្ដេច តាបកូលីសមេតបានយកប្រាក់ពីខ្លួនចំនួន30ម៉ឺនដុល្លារដើម្បីរត់កားបានតំណែងអភិបាលក្រុងអេរិកសាតជុំវិញករណីលីសមេតយកឈ្មោះសម្ដេចដាបោកប្រាស់ថាវិការអ្នកតន្ត្រីសម្ដេចជួសង្ស័យថាអាចមានមនុស្សជាច្រើនទៀតចាញ់បោកបកូលីសមេតក្រោយរូបភាពយកឈ្មោះសម្ដេចទៅប្រើសម្ដេចជួ បានជំរះបញ្ជីមួយនេះតាមរបៀបពន្លត់ភ្លើងជាជាអង្គយបកផ្សាយសម្តេចឯកឧត្តមបានស្នើឲ្យរដ្ឋមន្ត្រីក្រសួងយុតិធធមធ្វើការជាមួយតឡាការដើម្បីចេញលិការបង្កកទ្របសម្បត្តិរបស់បកលីសមេតដើម្បីទុកសងដល់អ្នកចាញ់បកបកលីសមេតទាំងអស់សម្តេចឯកឧត្តមបានប្រាប់ឲ្យអ្នកចាញ់បកបកលីសមេតទាំងអស់ដាក់ពីមិនដឹងរៀបទียมទាសំងតកានមេធាវីរបស់សម្តេចឯកឧត្តមសម្តេចឯកឧត្តមណែនាំឲ្យលោកគឹមទិញប្រធានមេធាវីស្ម័គ្រចិត្តសម្តេចឯកឧត្តម រៀបចំមេធាវីសម្រាប់សម្ដេចឯកជាំទទួលពាក្យបណ្ដឹងនឹងធ្វើការស្រឡប់ជំនួនលឺរឿងដែលស្រឡប់ជំនួសបានចំពោះរឿងមិនអាចស្រឡប់ជំនួសបានត្រូវដឹងទៅតុលាការຈັດការតតាំងច្បាប់ជាមួយទីនេះសម្ដេចភ្នាសុំសមាជិកតាមក្រុមមើលបកកលីសមេតកុំអោយរត់ចេញផាត់វាសํานាញ់ច្បាប់តាមសម្ដែងលឺទៅព័ត៌មាន Facebook សម្ដេចឯកយូអះអាងថារយៈពេលដែលសម្ដេចធ្លាប់ការដំណើរជារដ្ឋមន្ត្រី6ឆ្នាំជានយោបាយរំ38ឆ្នាំ ពេលនេះជាប្រធិបតីអមដោយអំណាចជាប្រមុខរដ្ឋដីទីក្នុងពេលអវតរមានព្រះមហាក្សត្រសម្ដេចព្រប់ចុះហត្ថលេខាតែងតាំងនិងដំឡើងឋានន្តរស័ក្តិមន្ត្រីរាប់សិបពាន់ទាំងស៊ីវិលក្នុងกองកម្លាំងប្រដាប់អាវុធសម្ដេចមិនបានទទួលយកអន្តរាគមន៍ពីនរណាម្នាក់ឡើយមិនថាតាមការស្នើសុំឬសំណូមពរណាមួយឡើយផ្ទុយទៅវិញមន្ត្រីមួយចំនួនទទួលបានការតែងតាំងហើយសម្ដេចមានតែជាអ្នកជួយ នឹងក៏កំឡាងប្រដាប់អាវុធសម្តេចមិនដើទទួលយកអន្តរាពីអ្នកណានោះឡើយមិនថាការស្នើសុំឬសំណងពរណាមួយនោះឡើយជួយទៅវិញមន្ត្រីមួយចំនួនទទួលបានការតែងតាំងហើយសម្តេចមានតែជួយដល់សម្តេចបានតែងតាំងទាំងនោះទៀតផងដើម្បីឲ្យមន្ត្រីទទួលមានមចុបាយធ្វើការ